នៅក្នុងប្រទេសកាន់លទ្ធិសេរីមនុស្សម្នាក់អាចកាន់តំណែងជាមេដឹកនាំបានលុះត្រាតែមានការបោះឆ្នោតជ្រើសរើសដោយប្រជាពលរដ្ឋជាមុនសិនប៉ុន្តែសម្រាប់ប្រទេសកាន់លទ្ធិកុម្មុយនីសវិញអ្នកដែលអាចកាន់តំណែងជាមេដឹកនាំបានគ្រាន់តែបុគ្គលនោះត្រូវបានផ្ដល់ការតែងតាំងពីអ្នកដឹកនាំមុនតែប៉ុណ្ណោះឬនិយាយដោយសាមញ្ញគឺជាការកាន់តំណែងតាមបែបស្នងទាយាទជាក់ស្ដែងលោកគីមចុងអ៊ុនគឺជាមេដឹកនាំកូរ៉េខាងជើងដ
ោករង្គោះរង្គើដោយសារសកម្មភាពផលិតអាវុធនុយក្លេអ៊ែររបស់ខ្លួនតើហេតុអ្វីលោកគីមចុងអ៊ុនក្លាយជាមេដឹកនាំរបស់កូរ៉េខាងជើងលោកគីមចុងអ៊ុនគឺជាកូនប្រុសរបស់លោកគីមចុងអ៊ីលដែលមានកូនប្រុសបង្កើត3នាក់និងកូនស្រីបង្កើត2នាក់កូនប្រុសរបស់លោកគីមចុងអ៊ីលទាំង3នាក់រួមមានគីមចុងណាំគីមចុងឈុលនិងគីមចុងអ៊ុននិងកូនស្រីទាំង2រួមមានគីមសុលសុងនិងគីមយូចុងកូនប្រុសទី1គឺលោកគីមចុងណាំត្រូវបានជប៉ុនចាប់ខ្លួនដោយសារលួចចូលប្រទេសនេះដោយប្រើប្រាស់លិខិតឆ្លងដែនក្លែងក្លាយហើយបន្ថែមពីនេះទៅទៀតកូនច្បងរូបនេះក៏មានកំណត់ស្របនឹងការដឹកនាំរបស់ឪពុកខ្លួនផងដែរជាលទ្ធផលលោកគីមចុងណាំមិនត្រូវបានរាប់បញ្ចូលសម្រាប់ធ្វើជាទីយិស្នងតំណែងឡើយកូនប្រុសទី2គឺលោកគីមចុងឈុលដែលជាមនុស្សម្នាក់មានប្រាជ្ញាវៃឆ្លាតនិងទេពកោសល្យផ្នែកអក្សរសាស្ត្រនិងអក្សរសិល្ប៍ប៉ុន្តែកូនប្រុសបន្ទាប់រូបនេះត្រូវបានឪពុកចាត់ទុកថាជាមនុស្សទន់ភ្លន់និងទន់ជ្រាយដែលមិនស័ក្តិសមធ្វើជាមេដឹកនាំកូរ៉េខាងជើងទី3បានឡើយចំណែកឯកូនប្រុសទី3គឺលោកគីមចុងអ៊ុនដែលមានលក្ខណៈសម្បត្តិនិងបុគ្គលិកលក្ខណៈស្ទើរតែស្រដៀងនឹងឪពុករបស់ខ្លួនឬនិយាយដោយឡែកកូនពៅរូបនេះមានគំនិតដើរត្រូវកន្លងត្រកូលគីមដែលស័ក្តិសមជាទីយិតបំផុតលោកគីមចុងអ៊ីលតែងតែនិយាយថាកូនប្រុសពៅរបស់លោកស្រឡាញ់អំណាចនឹងអាចការពារអំណាចបានដោយលោកការពារអំណាចឲ្យលោកគីមអ៊ីលសុងដែលជាជីតារបស់លោកផងដែរបន្ថែមពីលក្ខណៈសម្បត្តិខាងលើគីមចុងអ៊ុនក៏ត្រូវបានបង្ហាត់បង្រៀនឲ្យមានភាពរឹងប៉ឹងចិត្តដាច់ក្លាហាននិងសាហាវតាំងពីតូចលោកអាចបើករថយន្តនិងផឹកគ្រឿងស្រវឹងបានច្រើនមិនងាយស្រវឹងឡើយមិនតែប៉ុណ្ណោះអនាគតមេដឹកនាំទី3របស់កូរ៉េខាងជើងរូបនេះចូលចិត្តស្លៀកសម្លៀកបំពាក់យោធាជាខ្លាំងដែលខុសស្រឡះពីកូនច្បងដែលចូលចិត្តស្លៀកសម្លៀកបំពាក់តាមបែបអឺរ៉ុបលោកគីមចុងអ៊ុនតែងតែត្រូវបានបំពាក់បំពន់និងវឹកហាត់ឲ្យមានចិត្តធ្វើជាអ្នកដឹកនាំគួរគាត់សម្គាល់ថានៅពេលទៅកម្មវិធីធំដុំឬសន្និសីទសារព័ត៌មានជាដើមគេតែងតែឃើញលោកគីមចុងអ៊ុនទៅចូលរួមជាមួយឪពុកលោកជានិច្ចចំណុចមួយដែលធ្វើឲ្យឪពុករបស់លោកពេញចិត្តបំផុតនោះគឺលោកគីមចុងអ៊ុនកាលនៅពីក្មេងតែងតែឲ្យគេហៅខ្លួនថាសមមិត្តអដាមសណីដែលនេះសបញ្ជាក់ឲ្យឃើញពីគំនិតអ្នកមានមហិច្ឆតាខ្ពស់និងអាចដឹកនាំមនុស្សជាច្រើនបានលោកគីមចុងអ៊ុនបានឡើងកាន់តំណែងជំនួសឪពុកនៅអាយុមិនទាន់គ្រប់30ឆ្នាំផងទោះបីជាមានវ័យក្មេងខ្ចីក៏ដោយក៏បុគ្គលសំខាន់សំខាន់នៅកូរ៉េខាងជើងសុទ្ធតែបានយល់ព្រមឲ្យលោកធ្វើជាមេដឹកនាំកម្ពុជាសម្រាប់ប្រទេសធ្វើជាមេដឹកនាំរដ្ឋាភិបាលនឹងជាពិសេសនោះធ្វើជាមេដឹកនាំកងទ័ពដែលមានអានុភាពខ្លាំងក្លាជាងប្រទេសមួយចំនួននៅលើពិភពលោកគួរបញ្ជាក់ផងដែរថាថ្ងៃកំណត់របស់លោកគីមចុងអ៊ុនមិនមានឯកសារណាមួយបញ្ជាក់ច្បាស់លាស់ឡើយប៉ុន្តែសារព័ត៌មានអន្តរជាតិមួយចំនួនបានផ្សព្វផ្សាយថាលោកកើតនៅថ្ងៃទី8ខែមករាឆ្នាំ1983ឬ1984នៅពីក្មេងលោកបានសិក្សានៅប្រទេសស្វីសហើយសម្បីតែសាវតារបស់លោកក៏ត្រូវបានលាក់កំបាំងយ៉ាងសម្ងាត់បំផុត